បាទសូមគោរពនិងសូមជម្រាបសួរបាទអ៊ំពូមីងពុកម៉ែបងប្អូនទាំង25ខេត្តក្រុងទាំងអស់គ្នាដែរបាទបាទថ្ងៃនេះដែរខ្ញុំបាទដាវីតទិញលក់ឡានគ្រប់ប្រភេទបាទទើបកាត់ចូលស្តុកថ្មីមួយគ្រឿងទៀតហើយបាទជាប្រភេទឡាន Alphard បាទឆ្នាំ05 full ពេញបាទបើកដំបូល2តង់បាទក្នុងលឿងទ្វារបាទទ្វារបើក auto ពីរស្លឹកណាបាទបាទឡាននេះរៀបចំឲ្យស្អាតមួយសេតតែម្ដងបាទមិនថាទឹកថ្នាំសាច់ដែកនេះទេបាទនៅស្អាតសំណុំសិនវាសឹងមួយជុំតែម្ដងណាបាទមានការបាញ់ជួសបន្តិចបន្តួចទៅលើកាងមុខកាងក្រោយទេបាទឆ្នាំ05បាទ full ពេញបាទទ្វារ auto ពីរស្លឹកបាទបើកដំបូល2តង់ក្នុងលឿងបាទដែលបំពាក់ស្លាកលេខបាទភ្នំពេញ 2AU បាទ0803បាទស្លាកលេខទឹមជាន់វែង scan QR code ក្នុងឆ្នាំ2025ខែ3នេះទេបាទបាទម្ចាស់ដើមថែប្រើបាទសម្រាប់អ៊ំពូមីងពុកម៉ែបងប្អូននៅកំពុងតែស្វែងរកនិងទន្ទឹងរង់ចាំបាទប្រភេទឡាន Alphard បាទយកទៅជិះលក្ខណៈគ្រួសារឬជួលឲ្យក្រុមហ៊ុនឬបាទដឹកភ្ញៀវទេសចរអីបាទសូមបងប្អូនកុំតណាលអូសរំលងទៅណាណាបាទចំណាយពេលវេលា4ដល់5នាទីបាទតាមដានទស្សនាការ review លម្អិតជូនបងប្អូនប្រជុំតែម្ដងណាបាទបាទឡាននេះបាទធានាជូនឡានអត់មានកាត់តស្ងោដូរពណ៌បុកប៉ះអីទេបាទនៅអែមតែម្ដងបាទកាឡាកង់អីនៅថ្មីយ៉ាន់នៅថ្មីទាំងអស់តែម្ដងបាទ UV រួចបាទមានយ៉ាងណមមានមានកំភ្លេតែម្ដងណាបាទបាទទីតាំងខ្ញុំបាននៅទីក្រុងភ្នំពេញបាទសម្រាប់ព័ត៌មានលម្អិតអីបងប្អូនអាច add តាម Telegram ឬក៏ call មកផ្ទាល់ផ្ទាល់ក៏បានដែរបាទបាទលេខ Telegram របស់ខ្ញុំបានបាទ010 59 99 11បាទបាទនៅសំណុំស៊ីនតែម្ដងបាទបាទលេងមញ៉េ Android រួចបាទកាមេរ៉ាមុខក្រោយរួចបាទបាទឡាននេះរៀបចំស្អាតមួយសេតហើយចឹងបងប្អូនបាទចាក់ទៅសាំងជីតែម្ដងបន្ទាប់ពីបានទស្សនាការ review របស់ខ្ញុំបាទ70 80%បងប្អូនមកមើលបន្ថែមដល់20 30%ទៀតទេបាទពេញចិត្តឡើងមកមើលជាក់ស្ដែងហ្នឹងបាទស្អាតណាស់បាទឡាននៅសំណុំនឹងអស់តែម្ដងណាបាទ UV រួចកាមេរ៉ាមុខក្រោយរួចមញ៉េ Android មានមួយ complete តែម្ដងណាបាទបាទ stop អីมันនៅស៊ីនសំណុំរបស់វាទាំងអស់តែម្ដងបាទជាប្រភេទឡានប្រើម៉ាស៊ីន6ប៉ុង2ណាបាទបាទសាំងសុតបាទអត់មានប្រវត្តិបំពាក់ហ្គាសអីទេបាទឡាននៅសំណុំតែម្ដងណាបាទបាទឥឡូវបងប្អូនមើលក្លុកកលៀតម្ដងណាបាទយ៉ាន់កាឡាកង់ឯនៅថ្មីបាទបាទក្លុកកលៀតគ្មានពុកគ្មានច្រេះទេបាទនៅសំណុំស្អាតមួយជុំតែម្ដងមកបាទនៅសំណុំតែម្ដងណាបាទបាទសម្រាប់សាច់ដែកនេះបាទនៅបាទនៅសំណុំសៀនច្រើនណាបាទកាឡាកង់នេះបាទ4គ្រាប់ថ្មីទាំង4តែម្ដងណាបាទបាទបាទក្រោមនេះបាទនៅ color បាទអត់មានពុកអត់មានច្រេះបាទនៅសំណុំតែម្ដងបាទបាទខាងក្នុងតុបតែងឲ្យស្អាតមួយសេតបងប្អូនមើលជញ្ជាំងទ្វារនៅសំណុំស្អាតណាបាទបាទធ្លេស៊ីននេះនៅស្អាតទាំងអស់ភ្លីវាបងប្អូនទស្សនាមើលបាទនៅអែមណាបាទបាទក្នុងពណ៌លឿងបាទបាទជាងទ្វារស្បែកវានៅស្អាតអត់មានលហែកអត់មានអីទេបាទតុបតែងរួចបាទស្គុតឈើណាបាទបាទ auto កញ្ចក់ auto lock អីមានមួយ complete សោតេឡេរួចបាទខាងក្នុងមកកម្រាលតាបឡូបាទនេះបាទតុបតែងតាបឡូឲ្យស្អាតបាទប្រេងម៉ាស៊ីនប្រេងបាតទៅផ្លាស់ប្ដូរដែរបាទនេះយើងបើកចាក់សាំងនេះបើកដបូលមុខបាទមញ៉េ Android រួចកាមេរ៉ាមុខក្រោយរួចទៀតបាទនេះទូទស្សន៍តូចនេះកាមេរ៉ាមុខក្រោយនេះបាទបាទមានសម្រាប់ selfie ដងទូរស័ព្ទមានមួយ play នៅនឹងតែម្ដងណាបាទបាទមួយម៉ៃវាបាទគីឡូម៉ែត្រ និងកុងតឺសាំងបាទនេះ Android បាទមកជុំ VIP តែម្ដងណាបាទមាន sensor មានអីត្រឹមត្រូវបាទបាទនេះកាមេរ៉ាបាទកាមេរ៉ាក្រោយបាទផងដែរជាមួយនឹងកាមេរ៉ាក្រោយខាងមុខណាបាទ auto record កាមេរ៉ាមុខក្រោយទូទស្សន៍តូចនេះមួយបាទហើយសម្រាប់ម្នាក់ Android យើងបានមើលឡានមួយជុំមកសងខាងមួយជុំតែម្ដងមានក្នុងបាទមានសុវត្ថិភាពក្នុងការយ៉ែឬទៅមុខមកក្រោយអីហ្នឹងបាទឬធ្វើដំណើរបាទមានកាមេរ៉ាសុវត្ថិភាពចាប់ជាប់ទាំងអស់ណាបាទ memory មានបាទម៉ាស៊ីនបញ្ឆេះស្ងាត់ឈឹងតែម្ដងណាបាទបាទប្រព័ន្ធភ្លើងដំណើរការល្អទាំងអស់ទាំងអស់បាទដបូលបើកពីតង់បាទបាទតុបតែងឲ្យស្អាតទៅឡានរៀបចំឲ្យស្អាតមកកាផ្លេតែម្ដងបាទបោកពុកលាងម៉ាស៊ីនឲ្យស្អាតមកកាផ្លេតែម្ដងណាបាទបាទបងប្អូនមើលគ្រប់ក្លុកក្លៀតបាទបាទទ្វារ auto បាទនេះកម្រាលជើងរួចឲ្យស្អាតអស់ហើយបាទប្រព័ន្ធភ្លើងដំបូលបើកនេះដំណើរការល្អទាំងអស់បាទបងប្អូនមើលក្លុកក្លៀតវានេះស្អាតណាស់បាទវាំងណូននេះរួចទៀតនេះបាទនេះវាំងណូននេះបាទមានមុខកាផ្លេតែម្ដងណាបាទបាទជាលក្ខណៈគ្រួសារមកថ្លៃថ្នូរបាទឥឡូវយើងបិទទ្វារវិញបាទវា auto ពីស្លឹកតែម្ដងណាបាទវាបើកទៀតបាទបើកស្អាតសម្រាប់ខាងក្រោយបាទបាទឥឡូវបងប្អូនមើលក្របកលិតភ្លីវាណាបាទនេះទស្សនាមើលនៅស្អាតណាស់ដូចដែលខ្ញុំបានអត្ថាធិប្បាយនៅខាងលើអញ្ចឹងបងប្អូនទាំងអស់គ្នាបាទបានចូលមើលលម្អិត80%ហើយនៅក្នុងការ review របស់ខ្ញុំបាទនេះបាទបងប្អូនពេញចិត្តឡើងមកមកបាទបើមិនពេញចិត្តមិនបាច់ឡើងមកទេក្នុងខកជើងនេះតែក៏ឡាននេះបើបងបានទស្សនា70 80%បងអូននេះបាទឡើងមកមើលជាស្ដាច់មិនខុសពីការ live បាទស្អាតណាស់បាទចរចាតម្លៃត្រូវពិនិត្យមើលឯកសារបាទទស្សនាផែនឡានទៅ20 30%ទៀតបាទនឹងយកទៅប្រើសុខសប្បាយបាទឡាននេះបាទស្អាតសំណុំអស់វាំងននបាទចំហៀងទ្វារក្រោយមានមានមួយកផ្លេតែម្ដងហ្នឹងបាទនេះបាទរៀបចំស្អាតណាស់បាទឥឡូវយើងទៅមើលទ្វារបាទទ្វារបឺតបាទហើយទ្វារ auto ពីរស្លឹកឥឡូវមិញមួយស្លឹកវិញខ្ញុំបានបង្ហាញឥឡូវមួយទៀតណាបាទ auto ពីរស្លឹកផងបាទបាទអត់ជូនបងប្អូនមិនឲ្យបងប្អូនមកពីទីជិតទីឆ្ងាយខកជើងទេបាទបាទខាងខ្ញុំបាទក៏មានសេវាកម្មបងរំលោះដែរណាបាទនេះយើងសិក្សាជាមួយធនាគារណាពុកម៉ែបងប្អូនខ្ញុំបាទមានដៃគូសិក្សាជាមួយទេបាទធនាគារឯបាទសំខាន់បងប្អូនមាន CVC ល្អជាមួយធនាគារអត់មានខូច CVC អីបាទអាហ្នឹងបាទយើងងាយស្រួលក្នុងការយកទៅប្រើបាទការចូលរួមមុន500មុនក៏បានឬក៏1000មុនក៏បានបាទការសិក្សាងាយងាយទេបាទបងប្អូនមានបាទអត្តញ្ញាណប័ណ្ណធ្វើគ្រួសារសម្បត្តិកំណើតបាទឬក៏បងប្អូនធ្វើការមានចុងសន្លឹកតខែអញ្ចឹងណាបាទបាទរំលោះសុទ្ធ25ខេត្តក្រុងបាទបាទឥឡូវយើងមើលឯកសារម្ដងណាបាទនេះបាទពុនផ្លូវបាទបងរួចហើយបាទឆ្នាំផលិត2005បាទជាប្រភេទឡាន Alpha Toyota Alpha ណាបាទយកទៅប្រើមិនងាយទៅណាទេបាទឈៀកបាទមិនញ៉ែទេមានមុខផ្លេបាទរបបបើកខាងលើអត់មានជ្រាបទឹកជ្រាបអីទេបាទស្អាតទាំងអស់តែម្ដងណាបាទ OK ឥឡូវទស្សនាពីក្លុកលេខម៉ាស៊ីនបាទបាទនេះម៉ាស៊ីននេះបាទស្អាតណាស់បាទកៅស៊ីននេះនៅទាំងអស់តែម្ដងណាបាទបាទខ្ចៅខ្ចងស៊ីននេះនៅទាំងអស់បាទមួយធ្នេវាបាទសាច់ដែកថ្ពាល់មុខអីធ្នេវាសិបាទភ្លីអីបាទ អត់មានចាប់ជ្រីជ្រួញស្នាមបុកប៉ះធ្វើជ្រួញតោនសារឡើងវិញទេ បាទ នៅសំណុំទាំងអស់តែម្ដង បាទ។ បាទ នេះខ្ចៅខ្យងនេះស្អាតណាស់ បាទ របស់វាទាំងអស់ បាទ ម៉ាស៊ីនស្ងួតចេះ បាទ 6 ម៉ាស៊ីន បាទ បាទ អត់មានសើមហៀប្រេងនេះទេ បាទ អត់មានប្រវត្តិបំពាក់ហ្គាសទេ បាទ នៅសំណុំស៊ីនទាំងអស់ណា បាទ។ បាទ ខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់អ៊ំពូមីងពុកម៉ែបងប្អូន ដែលចំណាយពេលវេលាដ៏មានតម្លៃ បាទ តាមដានទស្សនាការ review ផ្សព្វផ្សាយ បាទ លក់ឡាន Toyota Alphard ឆ្នាំ 05 full ពេញពីដើមរហូតដល់ចប់។ អញ្ចឹងខ្ញុំបាទសូមបញ្ចប់ត្រឹមនេះ និងសូមជម្រាបលា បាទ។ សូមកុំភ្លេចជួយ like ជួយ បាទ ឲ្យ subscribe ហើយបើកសញ្ញាកណ្ដឹងខ្ញុំបាទម្នាក់មួយផងណា បាទ។ បាយបាយ។